អរសួស្តីបាទថ្ងៃនេះបាទខ្ញុំបង្ហាញពីបទចម្រៀងដើម្បីអ្វីទៅអូនតែយើងលេងចំណិចបាទនោះមានអាកជាច្រើន La minor Major bass La minor ហើយប្រើបាទយើងប្រើ La minor នេះហើយយើងចាច់ដូ Mi ទៅដៃសម្រាប់ឆ្វេង Do La minorហើយបោជាមួយនឹងដូមីតាមនេះដូតោអូនជប់ស្នាយមងហើយមួយយើងអសម្រាប់រេតាមបីរេមីណាយើងអាចប្រើរេមីណារេហ្វាឡាឬក៏មានសេតដូចនេះប្រែតែមួយណាស់ឬហើយយើងអោ4 4ឬអោតាមគ្នាដៃទាំងពីរតែនេះអោជាប់នឹងតោនជប់ស្នាមងហើយពលឹងអូនធ្វើយ៉ាងណាពូតោនអូននៅអានិតហេមកទៀតឡាមីណាប្រើដូមីឡាយើងអត់ដឹងតែរ៉េមីណាយើងដាក់ដូពីរនេះលើរ៉េហ្វាឡាពេលដល់សល់គឺដាក់ដូដៃដូនេះមកដាក់សល់ហើយដូនេះ C រ៉េសល់ហើយយើងដូដាក់ដូមេចា C B N សូសាអត្រាហ្នឹងហើយសាអត្រាហ្នឹងតោអូនជប់ស្នាមបងហើយព្រលឹងធ្វើយ៉ាងណាព្រោះតែអូននៅអាណត្តិពេលស្នេហ៍ខ្ញុំជួបជីវិតស្នាមរីសននៅទៀតដែលយើងលេងច្បាប់មានកន្លែងខ្លះពីរឥឡូវដូចខ្ញុំលេង9 1 2 3 4 1 2 3 4 0 1 2 3 4 0 1 2 3 4 0ឡើងតែជាផ្លែកអកនេះអឺដូចសារខ្ញុំចាប់ឡាមីណានេះវត្តឡាមីណាវាចាប់ឡាមីណា1 2 3ឡាមីណាដូមីតែយើងខ្ញុំចាប់ខាងនេះឡាមីណាណាដូមីនៅឡាមីណាចុងក្រោយហើយដៃវាចាប់អញ្ចឹងដោយសារវាចាប់អញ្ចឹងងាយស្រួលក្នុងការដូអក្សរមកថាឡាមីណាបែបនេះពេលបារីណាយើងគាត់លើក2ហេពេលដល់សល់យើងគាត់លើក1ពេលដូយើងគាត់លើក1ពេលមីងាយស្រួលឡាមីណាមានណាសល់ដូមីហេនេះមូលហេតុដែលខ្ញុំលេង
នេះឥឡូវសំរុំមកទៀតយើងអោអោតាមគ្នា base នេះខាង base អានេះ base មានចាប់មួយមួយអោអោជាប់ឲ្យយូរឲ្យគ្រប់4ពេលហើយលេងហេថាអូនជប់ស្នាបងហើយព្រលឹងThank you.
បើសិនជាមានចម្ងល់បាទ comment